អានេះ brand Royal អានេះកាហ្វេ A អាល្អហ្មងអានេះលេខ1ហ្មងនេះអានេះល្អ brand Royal នេះ brand Royal មានតែម logo វាខាងលើនេះហើយមានរុនខ្យល់ផាវា2នៅគៀនសងខាងនេះហើយបន្ទាប់មកមានរុនខ្យល់2ខាងក្រោយនេះទៀតនេះឃើញទេ brand Royal នេះតែមបូមនេះឥឡូវមាន2 3ពណ៌ជាពិសេសពណ៌ខ្មៅនេះលោកដាច់ខ្លាំងពេញនិយមខ្លាំងអង្គពណ៌ខ្មៅនេះហើយពណ៌នេះទិញមួយដឹងមួយហ្មងពណ៌នេះគឺធន់មាំតាន់ល្អហើយជួយការពារសុវត្ថិភាពរបស់យើងខ្ពស់ខ្លាំងមែនតើអានេះដួអីមិនងាយបែកហ្មងព្រោះអានេះមាំតាន់ល្អធានាឲ្យហ្មងបើវាថ្លៃបន្តិចមែន20រៀលជាងតិចតួចមែនប៉ុន្តែវាគុណភាពរបស់វាល្អខ្លាំងកញ្ចក់របស់វាក៏ក្រាស់ល្អដែរនេះកញ្ចក់របស់វាក្រាស់ល្អណាយកកញ្ចក់តែថ្លាក៏បានយកកញ្ចក់ Ray-Ban private មើលមុខអត់ឃើញហ្នឹងក៏បានហើយមើលអេប៉ុងរបស់វាស្អាតប្រណិតហ្មងនេះអេប៉ុងរបស់វាអូទុនស្រួលពាក់មែនតែនហ្មងណាអេប៉ុងរបស់វាស្អាត design ចេញមកលក្ខណៈអឺគេហៅថាលំដាប់ quality គុណភាព premium ហ្មងនេះតែមកវាក៏ស្អាតរលោងចែងចាំង design ចេញមកគឺកប់សេរីហ្មងអញ្ចឹងតែនេះលក់ដាច់ខ្លាំងអ្នកដែលចង់បានម៉ូតហ្នឹងអាចយកម៉ូតហ្នឹងបានណាព្រោះអាហ្នឹងមាន size មាន ML XL ហ្នឹងហើយអ្នកក្បាលធំយក XL ក៏បានដែរនេះអានេះ size XL នេះ size XL អញ្ចឹងអានេះល្អធានាគុណភាពឲ្យហ្មងអញ្ចឹងចង់បានមើលមើល brand Royal ម៉ូតអីផ្សេងផ្សេងទៀតមានតែមផ្សេងផ្សេងម៉ូតផ្សេងផ្សេងទៀតសេរីថ្មីថ្មីហ្មងអញ្ចឹងចង់បានអាច inbox បានបាទអរគុណច្រើន។